ាងនេះម្ដងបាទសូមមកសម្រាប់នេះម្ដងសម្រាប់រៀងលេងម្ដងបាទមកមកបាទចូលចូលចូលបាទអូបាទបងស្រីយូរណាស់បាទឥឡូវបងបាយបណ្ដាបណ្ដាបងប្អូនទាំងនេះបាទឥឡូវយើងដល់វិញ្ញាសាបាយកានរីវិញម្ដងក្នុងការលូតបាយបាទលូតបាយ